ពីអស្ចារណាស់ថ្ងៃនេះគឺជាថ្ងៃបុណ្យជាតិរបស់ទីក្រុងរូបៃនៃប្រទេសអារ៉ាប់រួមហើយក្នុងខណៈនេះពេលនេះផងដែរគឺជាថ្ងៃទី2ខែ12ឆ្នាំ2013ជាថ្ងៃបុណ្យជាតិនៅទីនេះផងដែរ Thank you.